នៅក្នុងវីដេអូនេះគឺយើងមាន10 tip នៅក្នុងការសរសេរ thesis ឲ្យបានលឿនបាទអញ្ចឹងយើងមាន tip ទី1គឺ decide when to start បាទអញ្ចឹងនៅក្នុងនេះគឺយើងត្រូវកំណត់ថ្ងៃទីដែលយើងត្រូវសរសេរ research នឹងមួយនឹងឲ្យចប់ថាអូខេយើងកំណត់តើថ្ងៃទីប្រហែលយើងគួរបញ្ចប់វាហើយការកំណត់ថ្ងៃទីបញ្ចប់នឹងគឺជួយឲ្យយើងមានអារម្មណ៍មូលមិនបែកឆ្វេងហើយប្រើប្រាស់ពេលវេលានឹងបានត្រឹមត្រូវល្អទោះបីជាយើងថាយើងមិនអាចធ្វើគ្រប់កិច្ចការដែលយើងបានក្រោងទុកនៅឡើយក៏យើងអាចមើលឃើញមូលហេតុថាអូមូលហេតុចេះមូលហេតុចោះគឺយើងអាចទទួលស្គាល់ខ្លួនឯងថាគួរទទួលយកបានចំណុចទី2គឺ decide when to stop ជាងយើងត្រូវដាក់កំណត់ថ្ងៃបញ្ចប់សម្រាប់ខ្លួនឯងគឺភាគច្រើនយើងប្រើពេលចឹងឆិន3ខែអញ្ចឹងហើយយើងត្រូវគិតថាបើយើងគិតថាអូ3ខែធ្វើអត់បានទេអញ្ចឹងយើងត្រូវសាកល្បងរកមូលហេតុថាតើមូលហេតុអីតើយើងអាចជៀសវាងបានអត់ទេបាទមូលហេតុដូចជាយើងមូលហេតុផ្ទាល់ខ្លួនមូលហេតុបញ្ហាខាងក្រៅណាគឺយើងត្រូវដឹងថាមូលហេតុនេះគឺធ្វើឲ្យយើងមិនអាចសរសេរ thesis បានសម្រេចបានជោគជ័យគឺយើងអាចជៀសបានយើងគួរជៀសយើងបើយើងអាចជៀសបានជៀសបើយើងជៀសមិនបានក៏យើងបង្កើនពេលវេលាយើងទៅមុខទៀតចឹងបាទធ្វើអញ្ចឹងធ្វើយើងមាន plan មុនហើយទី3គឺ set a chapter deadline ក្នុងនេះគឺយើងត្រូវមានគំនិតថាតើយើងគួរទៅសរសេរអីចូលហើយឧទាហរណ៍ដែលយើងចាប់ផ្ដើមសរសេរចំណងជើងចម្ពោះអីជាដើមបាទជាងយើងក៏សរសេរចំណងជើងចម្ពោះចាញ់មកហើយបន្ទាប់មកយើងកំណត់ថាតើមួយចម្ពោះយើងត្រូវ deadline ប្រហែលសប្ដាហ៍ឧទាហរណ៍2សប្ដាហ៍យើងនឹងបញ្ចប់មួយចម្ពោះអានេះគឺ deadline សម្រាប់ចម្ពោះមួយបាទបើយើងមិនដាក់កំណត់ខ្លួនឯងអញ្ចឹងទេគឺយើងនឹងនៅរងចាំតែបន្តធ្វើស្អែកចាំស្អែកបានធ្វើអីអញ្ចឹងបន្តទៅបាទចំណុចទី4គឺយើងគេថា easy target each day នឹងក្នុងមួយថ្ងៃគឺយើងត្រូវដាក់ target ខ្លួនឯងមួយអញ្ចឹងឧទាហរណ៍ថាយើងសរសេរ500ពាក្យក្នុងមួយថ្ងៃគឺយើងធ្វើអញ្ចឹងវាយើងអាចធ្វើបានទី1វាស្រួលខ្លួនឯងយើងអាចធ្វើបានហើយយើងអាចធ្វើវារៀងរាល់ថ្ងៃអត់មានបញ្ហាអីពីព្រោះ500ពាក្យយើងអាចធ្វើបានហើយទីគឺវាអាចកាត់បន្ថយ stress អូយើងហៅថាសម្ពាធ pressure ហ្នឹងសម្ពាធខ្លួនឯងហើយវាធ្វើឲ្យយើងសរសេររៀបចំពាក្យអីបានត្រឹមត្រូវមិនមានខុសច្រើនអញ្ចឹងមិនបង្ខំឲ្យយើងចំណាយពេលច្រើនក្នុងការកែប្រែពាក្យលើកក្រោយឯងចំណុចទី5គឺ create relax environment កន្លែងនេះគឺយើងត្រូវតាមគំនិតខ្ញុំគឺយើងចង់ប្រើគេថាយើងបិទចោលអ៊ីនធឺណិតអញ្ចឹងយើងបិទបដោះអាសន្នសិនទៅហើយ notification មួយចំនួនតាមឆាតតាម email អីហ្នឹងយើងបិទវាកុំឲ្យវារំខានយើងហើយយើងត្រូវមានបច្ចេកទេសគឺយើងត្រូវដាក់កុំព្យូទ័រហ្នឹងឲ្យត្រឹមស្វើភ្នែករបស់យើងកុំឲ្យយើងបាក់ងារបាក់អោនអញ្ចឹងធ្វើឲ្យវាឈឺកឈឺខ្នងយើងបាទអាហ្នឹងតាក់ទងទៅនឹង relax បាទហើយទី6គឺយើងប្រើប៉ះឋាននឹងបាទ use your time នឹង wisely កន្លែងនេះគឺយើងត
្រូវគិតថានៅពេលដែលយើងបើកកុំព្យូទ័រយើងត្រូវដឹងថាយើងមានការងារអីត្រូវធ្វើសិនបាទតែយើងចាប់ដល់បើកកុំព្យូទ័រមកធ្វើតែម្ដងបាទពីព្រោះថាបើសិនយើងអត់ដឹងថាយើងត្រូវធ្វើអីទេគណៈយើងបើកកុំព្យូទ័រចាញ់មកយើងនឹងចាញ់ចូលទៅ YouTube ចូលទៅ Facebook ហើយក៏ App ដតៃទៀតដែលយើងនឹងចាយពេលវេលាទៅលើអារបស់ទាំងហ្នឹងដែលអត់ដែលដូចថាដែលមិនដឹងខ្លួនណាបាទចំណុចទី7គឺគេថា the 2 hours then break បាទអញ្ចឹងយើងអាចប្រើប្រាស់ email social media Facebook អីហ្នឹងក្រោយពីយើងធ្វើការបាន2ម៉ោងហើយឯងបាទគឺយើងត្រូវអូខេយើង break after 2 hours បាទគឺទោះបីជាវាមិនចាំបាច់ក៏យើងគួរនៅកំសាន្តខ្លួនឯងអញ្ចឹងបាទយើងត្រូវមាន space សម្រាប់កំសាន្តខ្លួនឯងគេថាវាជារង្វាន់ដល់ខ្លួនឯងដែលបានខិតខំធ្វើការបាទវាជារង្វាន់លើកទឹកចិត្តបាទធ្វើយើងសប្បាយចិត្តអីចឹងបើយើងគិតថា social media នឹងវាធ្វើឲ្យយើងមានឌូតយើងអត់ចង់ឲ្យយើងត្រឡប់មកការងារវិញយើងអាចគ្រប់គ្រងវាបានដោយដាក់ timer យើងចុចទូរស័ព្ទមកបើកទូរស័ព្ទមកឲ្យដាក់ timer 5នាទីទៅ15នាទីអូខេយីពេលយើងចុច scroll ដល់5នាទីវាចាប់ដើមឡូតទៅមកយើងដឹងហើយអញ្ចឹងយើងអូខេត្រឡប់មកវិញបាទអញ្ចឹងធ្វើយើង alert ខ្លួនឯងចំណុចទី8គឺគេថា20 minutes at a time គឺយើងធ្វើយើងចំណាយពេលយើងដាក់ timer 25នាទីហើយយើងធ្វើការងារមួយដល់យកចិត្តទុកដាក់បំផុតបាទដល់ប្រឹងប្រយ័ត្នបំផុតហើយបន្ទាប់ពី25នាទីចប់បាទពេល timer នឹងចប់គឺយើងបាទយើងសម្រាក5នាទីបាទដើម្បីឲ្យគូកបាយើង refresh ចឹងក្នុង5នាទីហ្នឹងគឺយើងអាចក្រោកចេញពីកុំព្យូទ័រយើងបាទយើងទៅញ៉ាំតែយើងទៅពត់ដៃពត់ជើងចូលបន្ទប់ទឹកធ្វើតាមចិត្តយើងបាទអូខេចឹងវាល្អទៅរយៈពេល5នាទីហើយត្រឡប់មកវិញសិត25នាទីទៀតធ្វើការតទៀតបាទចំណុចទី9 challenge yourself ចឹងបើសិនយើងអត់បានធ្វើការងារទេមានថាយើង break អញ្ចឹងយើងត្រូវនៅឆ្ងាយពីទូរស័ព្ទនិងកុំព្យូទ័ររបស់យើងមនុស្សភាគច្រើនគឺពិបាកមិនថាពេលគាត់ break ពេលគាត់ទាញទូរស័ព្ទមកមើល messenger story អីជាដើមប៉ុន្តែយើងត្រូវគិតថាពេលយើង break គឺយើងត្រូវចែកដាច់ពីអារម្មណ៍ដែលយើងធ្វើការងារនិងអារម្មណ៍ដែលយើងសម្រាកឲ្យចាញ់ពីគ្នាដោយយើងកុំប៉ះពាល់ទៅលើតបនេះគឺយើង stay break បាទ stay ឈប់សម្រាកបាទអញ្ចឹងការឈប់សម្រាកហ្នឹងគឺជារង្វាន់សម្រាប់ឲ្យគូក្បាលមានថាឲ្យគូក្បាលយើងសប្បាយចិត្តមានថាអឺហ្នឹងគឺជារង្វាន់របស់យើងពេលយើងធ្វើការនឿយខ្លាំងយើងនឹងទទួលបាន space មួយសម្រាប់ឲ្យយើង relax បាទយើងមិនគួរយកវាទៅធ្វើរឿងផ្សេងបាទយើងធ្វើ5នាទីយើងគួរ stop វាអញ្ចឹងបាទយើងកុំធ្វើអីផ្សេងអូខេចំណុចចុងក្រោយចំណុចទី10ហ្នឹងគឺ look after yourself អញ្ចឹងយើងត្រូវចេះស្រឡាញ់ខ្លួនឯងអ្វីដែលយើងគួរធ្វើបានគឺយើងត្រូវញ៉ាំឲ្យទៀងទាត់ហើយយើងត្រូវគេងឲ្យគ្រប់គ្រាន់ហើយកក់ក្ដៅកុំឲ្យគេងភ្ញាក់យើងគេង4-10ម៉ោងតែយើងគេងភ្ញាក់អញ្ចឹងក៏អត់ល្អដែរយើងគេងតែ8ម៉ោងឯហ្នឹងប៉ុន្តែយើងស៊ូបាទ fall asleep អានេះគឺល្អហើយយ៉ាងទៀតយើងត្រូវចេះបាទយើងមិនត្រូវនៅឯកាម្នាក់ឯងយើងត្រូវជួយមានពេលវេលាជែកជាមួយមិត្តភ័ក្ដិអីចឹងបាទហើយពីព្រោះការរົບអានវិភាគគឺជាតម្រូវការផ្លូវចិត្តរបស់មនុស្សហើយធីបចុងក្រោយនេះគឺងាយ
បាទបើសិនជាយើងអនុវត្តធីបមុនមុនទី1ដល់9បានធីបចុងក្រោយគឺយើងនឹងមានពេលគ្រប់គ្រាន់សម្រាប់ enjoy បាទអូខេអញ្ចឹងយើងមាន reference យើងអាចទៅមើលក្នុង reference ហ្នឹងក៏បានអញ្ចឹងខ្ញុំសូមអរគុណ